សួស្តីវីដេអូនេះយើងនឹងរៀនអំពីការបញ្ចេញមួយចំនួនពីរ៉ាឌីកាល់អញ្ចឹងដើម្បីបញ្ចេញមួយចំនួនពីរ៉ាឌីកាល់យើងត្រូវមើលសិនរ៉ាឌីកាល់នឹងជាប្រភេទរ៉ាឌីកាល់អីគេអញ្ចឹងលំហាត់យើងនេះសុទ្ធតែរ៉ាឌីកាល់ការ៉េទាំងអស់ឬក៏យើងហៅមួយទៀតយើងតែងតែហៅថាវាជាឫសការ៉េអញ្ចឹងដើម្បីបញ្ចេញឫសការ៉េពីរ៉ាឌីកាល់គឺយើងត្រូវសរសេរវាសរសេរខាងក្នុងនេះឲ្យទៅជាការ៉េសិនមានន័យថាលុះត្រាតែយើងមានa ការ៉េបែបនេះទៅយើងបញ្ចេញមកបាន a ហើយលក្ខខណ្ឌ a យើងត្រូវតែធំជាង0បើ a យើងតូចជាង0អញ្ចឹងមានន័យថាអត់មានឫសការ៉េទេឬក៏បញ្ចេញអត់បានទេប៉ុន្តែលេខនេះគឺសិតតែបញ្ចេញបានទាំងអស់អញ្ចឹងដើម្បីបញ្ចេញឫសការ៉េបានឬក៏បញ្ចេញពីរ៉ាឌីកាល់ការ៉េបានយើងត្រូវចេះចែកកតាបឋមគឺយើងទៅយក25ទៅចែកនឹងកតាបឋមឬក៏ចែកនឹងចំនួនបឋមចំនួនដែលយើងត្រូវចែកនោះមានដូចជាលេខ2លេខ3លេខ5លេខ7 11 13អញ្ចឹងជាដំបូងគឺយើងត្រូវចែកវានឹង2សិនបើចែកនឹង2អត់បានយើងទៅចែកនឹង3បើចែក3អត់បានយើងចែកនឹង5ចែកនឹង5អត់បានយើងចែកនឹង7ណាជាយើងមើលលេខបានយើងនេះ25ចែកនឹង2អត់បានទេចែកនឹង3ក៏អត់បានដែរគឺចែកនឹង5អញ្ចឹងយកវាមកចែកបើទើបអត់ទាន់ចេះចែកចែកនឹងក្រៅមកប៉ុន្តែជាទូទៅលេខស្រួលទេ25ចែកនឹង5គឺយើងបាន5អញ្ចឹង5យកទៅចែកទៀត5ចែកនឹង5បានទៀតអញ្ចឹងបាន1អញ្ចឹងមានន័យថាយើងចែករហូតដល់បានចម្លើយរហូតដល់សល់1បែបនេះអញ្ចឹងមានន័យថា25នេះយើងអាចសរសេរទៅជា5ការ៉េព្រោះយើងចង់បញ្ចេញឫសការ៉េអញ្ចឹង25នេះយើងអាចសរសេរទៅជា5ការ៉េអញ្ចឹងកាលណាវាមានការ៉េហើយនេះអញ្ចឹងយើងអាចសម្រួលចេញមកក្រៅបានហើយអញ្ចឹងចម្លើយគឺស្មើនឹង5នេះក្នុងករណីដែលយើងអត់ចាំឫសការ៉េអីទាំងអស់គេបន្តមកដល់លេខ18មួយទៀតអញ្ចឹង18គឺយើងអាចចែកនឹង2បានដោយសារវាជាលេខគូអញ្ចឹង18ចែកនឹង2 18ចែកនឹង2អញ្ចឹង18ចែកនឹង2គឺបាន9ចែកនឹង2បានទៀតអត់បានទេអញ្ចឹងយើងត្រូវចែកវានឹង3ម្ដងអញ្ចឹង9ចែកនឹង3គឺបាន3អញ្ចឹងលេខ3នេះអាចចែកនឹង3បានទៀតអញ្ចឹង3ចែកនឹង3បានប៉ុន្មាន1អញ្ចឹងសល់1ហើយអញ្ចឹងមានន័យថា18នេះយើងអាចសរសេរទៅជាអានេះវាឬការ៉េអញ្ចឹងសរសេរវាបានការ៉េសរសេរទៅជាជំនឿ3 2ដងហាក់3ការ៉េគុណនឹងលេខ2អញ្ចឹងមានថាលេខនេះគឺបញ្ចេញអត់អស់ទេ18នេះអាចសរសេរទៅជា3ការ៉េគុណនឹង2អញ្ចឹងលេខណាដែលមានការ៉េគឺយើងចេញមកក្រៅបានអញ្ចឹងលេខ3នេះចេញមកក្រៅបានប៉ុន្តែលេខ2នេះអត់មានការ៉េអញ្ចឹងលេខ2នេះគឺនៅក្នុងរ៉ាឌីកាល់ដដែលអញ្ចឹងលេខនេះគឺបញ្ចេញមកអត់អស់ទេចម្លើយគឺស្មើនឹង3ឬ2មកដល់លេខ12លេខ3ម្ដង12ម្ដងណាចែកដូចគ្នាមក12យើងអាចចែកនឹងប៉ុន្មានបានចែកនឹង2បានអញ្ចឹង12ចែកនឹង2 2មកដល់12គឺ2 6ដងអញ្ចឹង6ក៏ចែកនឹង2បានទៀតដែរ6ចែកនឹង2គឺបាន3អញ្ចឹងបានបើសំទុក3ចែកនឹង3គឺបាន1អញ្ចឹង12នេះយើងអាចសរសេរទៅជាលេខ2មាន2ដងអញ្ចឹងគឺ2ការ៉េគុណនឹង3អញ្ចឹងកន្លែងនេះ12នេះអាចសរសេរទៅជា2ការ៉េគុណនឹង3អញ្ចឹងលេខណាដែលមានការ៉េគឺយើងចេញមកក្រៅបានអញ្ចឹងកន្លែងនេះគឺយើងបាន2គឺការ៉េនៃ3ឥឡូវយើងបន្តមកដល់លំហាត់លេខ4 75អញ្ចឹង75គឺចែកនឹងប៉ុន្មានបានដល់គ្នារៀនមើលពេលចែកទៅលេខ5ដល់ចែកនឹង2អត់បានហើយប៉ុន្តែយើងអាចចែកនឹង3បានអត់អញ្ចឹងចង់ដឹងថាចែកនឹង3បានយើងមើលនេះ75នេះស្មើបើយើងយក7 + 5ស្មើប៉ុន្មាន12ចែកនឹង3បានទេបានអញ្ចឹង75ក៏ចែកនឹង3បានដែរអញ្ចឹងយើងចែកនឹង3មកមុននឹងចែកនឹង5ណាចែកនឹង3អញ្ចឹង75ចែកនឹង3បើយើងអត់ចេះចែកទេយើងអាចយកមកចែកនៅខាងក្រៅមក
rồi thì dương chạy bắt tỏ không mà chất pram chạy đường bấy bơi chạy đường bấy ní bán tì sao sầm nào mua từ lại được pram chân bán pram chân chất pram chạy đường bấy cứ bán một hay pram dương chạy đường bấy bán tiền ọt bán này một hay pram ní dương chạy những pram mà đòn chân một hay pram chạy đường pram cứ bán pram chân cái lại ní chạy đường pram tiền mọc bán mùi chân bên đây hai chất pram ní cứ smart nâng nhưng mà sẽ bay môn của bán pram môn của bán này nó cứ bấy con nâng pram cà rế bấy pram mình bị đòn rồi có pram cà rế con nâng bấy của bạn này chân chất pram ní cứ dương smart nâng bấy con nâng pram cà rế chân lệch nào là mình cà rế cứ chừng mà cả bàn chân lệch pram ní chừng mà cả bàn chân pram chừng mà cái chừng lại lệch bấy ní cứ tụng nó không nâng đạp đài chân như này tha cho sập pram cứ smile chừng lại với cứ smile nâng pram rồi bày lấy dương tập to mà đo tiết chất sập pí cái tôi này pí anh chạy đường pí bàn chứ nhưng chạy nó pumper chạy đường pí cứ bán bày bị đóng của mùi so sầm nón mùi dương lại lấy tí nó xó bán sam sập mùi nhưng mà dương ọt chết chạy nó như dương ọt chết chạy dương ọt chạy che bị bạn bấy ban của mùi sao xem nó muốn lại lịch pi đập pi chạy nâng pi của ban của mùi chứ bà chạy nè trong mà sao của mùi cái tôi lịch của mùi nhà chạy nâng pi ban tiền chân sang ra của mùi chạy nâng pi bây giờ bàn bấy chạy nâng pi ban mùi sao xem nó mùi cũng chỉ một lịch của mùi chẳng bạn đập của mùi chạy nâng pi của bán làm bấy đập làm bấy chạy nâng pi ban tiền đắp làm bay chạy nâng pi cứ bán làm bốn chạy nâng pi bán tiền ọt bán nên chân dương chạy nâng bay một đòn dương chạy là hô đọ bán chấm lại mua trong crowd nè muốn chạy nâng bay cứ bán bay chạy nâng bay tiếp bán mùi chân chất sập pi nè để sao bà dương trong bánh trứng đi cà rề trong bánh trứng ra đi cà rề chân dương ọt với pi bay đòn chứ nha pi sẽ con bay và ta dương ọt sẽ tới pi sẽ con bay tới dương sẽ trầm tái pi cà rề chân pi cà rế cho nên sao cả anh chân đã con nâng pi máu nhưng lịch bay bị đón chân cứ con nâng bay cà rế chân chất sập pi anh mà nâng pi cà rế con nâng bay cà rế chứ mà xem máu anh mà nâng mạng khá pi cà rế con nâng bay cà rế chân lệch na đài miên cà rế trên một cái bàn pi nước miên cà rế trên một cái bán con nồng bay miên cà rế trên một cái bàn tầm tá sao lệch pi đạo miên cà rế khi mà không ra được cá nó đặt đài và tập màu lên lý ngại con bị châu hiệu bàn cứ của muối đấy pi nó bắt đầu mà đo lệch của muối cứ lệch một thầy nhá chân một thầy rồi mà chạy được khi máu một phây nhưng chạy đường pí trong một phây chạy đường pi chạy đường pí ní bán mùi xôn cứ bán xôn trong một phây chạy đường pi cứ bán đọc trước đọc đường anh chạy đường lịch pi bán tiền đấy trước đọc chạy đường pí bán pram chạy đường pram bán mùi nhưng trong một phây này anh sẽ tới chia pi cà rế lịch pi mình bị đó con nắng pram trong một phây này cứ smart nắng pi cà rế con nâng pram chẳng pi mình cà rế chẳng chi mà cả bàn chẳng cử bàn pi lịch pram là không nâng đặt đài nè ok và to mà đo cao 4 mà đo cao 4 chẳng cái tôi 4 thì anh chạy nâng 7 bàn chẳng 9 chạy nâng 7 cứ dựng bán 7 4 thì tiện 7 bán 37 anh chạy nâng 7 bán chứ 37 chạy nâng 7 chạy nâng 7 bán muối 7 cái bán muối tiền chẳng đọc muối nhưng chạy pi bán 7 bán 3 bán 7 bán chẳng cứ chạy đọc muối tại một đòn á chẳng đọc muối chạy đọc muối cứ bán mùi chẳng ca sắp 4 này anh sẽ tới chia 7 cà rế con áo đọc mùi
ចឹងកន្លែងនេះគឺយើងបាន3ការ៉េគុណ11ចឹងលេខណាដែលមានការ៉េគឺចេញមកក្រៅបានអញ្ចឹងគឺបានលេខ3នេះមកនៅក្រៅបានលេខ3ឬការ៉េនៃ11 36 យើងចែកនឹង2យើងបានមុខ18ចែកនឹង2គឺបាន9 9ចែកនឹង3បាន3ចែកនឹង3បាន1អញ្ចឹងកន្លែងនេះទាំងអស់គ្នា36នេះហាទី1យើងអាចសេទៅជា2ការ៉េគុណនឹង3ការ៉េបានព្រោះមានការ៉េដូចគ្នាប៉ុន្តែបើបែបហ្នឹងអានេះវាការ៉េដូចគ្នាយើងអាចសេទៅជាយកលេខខាងក្នុងនេះគុណបញ្ចូលគ្នាក៏បានដែរអញ្ចឹងសេទៅជា6ការ៉េក៏បានដែរអញ្ចឹងយើងអាចចាំបាន36គឺស្មើនឹងប៉ុន្មានការ៉េគឺស្មើនឹង6ការ៉េអញ្ចឹងគឺស្មើនឹង6 100 ម្ដង100ចែកនឹង2គឺយើងបាន50ចែកនឹង2គឺបាន25ចែកនឹង5បាន5ចែកនឹង5បាន1អញ្ចឹង100នេះ100ដូចនឹង36ចឹង100នេះយើងអាចសរសេរទៅជាប៉ុន្មានការ៉េ2ការ៉េគុណនឹង5ការ៉េអញ្ចឹងក៏បានឬក៏យើងចាំមួយយើងអានេះការ៉េគ្នាយក2គុណនឹង5តែម្ដងមក2គុណនឹង5 10អញ្ចឹងយើងអាចសរសេរទៅជា10ការ៉េអញ្ចឹង100នេះយើងអាចសរសេរទៅជា10ការ៉េលំហាត់នេះដំបូងយើងអត់ចេះយើងអាចចែកប៉ុន្តែថ្ងៃក្រោយទៅយើងអាចចាំបានណាមានន័យថាយើងធ្វើច្រើនដងទៅយើងចាំលេខ10 175យើងចែកនឹង5បាន17ចែកនឹង5បាន3ដងសល់សំណល់2គុំជាមួយនឹង25អញ្ចឹង25ចែកនឹង5ទៀតគឺបាន5អញ្ចឹង175ចែកនឹង5បាន35បន្ទាប់មកយើងចែកនឹង5ទៀតយើងបាន7យើងចែកនឹងប៉ុន្មានក៏បានដែរគឺមានចែកនឹង7អញ្ចឹងបាន1អញ្ចឹង175នេះគឺស្មើនឹង5ការ៉េគុណនឹង7ចឹងចម្លើយគឺស្មើនឹង5ឬ7ឥឡូវបន្តមកដល់លំហាត់លេខ11 50ចែកដូចគ្នាមកអញ្ចឹង50នេះក៏ប៉ុន្តែ50យើងបានចែកដូចម្ដងហើយនេះ50យើងគិតទៅត្រឹមនេះមកមានន័យថាចែកនឹង2ទៅបាន25ចែកនឹង5បាន5ចែកនឹង5បាន1អញ្ចឹង50នេះគឺស្មើនឹង5ការ៉េគុណនឹង2អញ្ចឹងកន្លែងនេះគឺបាន5ការ៉េគុណនឹង2អញ្ចឹងចម្លើយគឺស្មើនឹង5ឬ2 400ម្ដង400យើងចែកនឹង2គឺបាន200ចែកនឹង2ទៀតបាន100ចែកនឹង2ទៀតបាន50ចែកនឹង2បាន25ចែកនឹង5បាន5ចែកនឹង5បាន1អញ្ចឹង400នេះគឺយើងសរសេរទៅជា2ការ៉េគុណនឹង2ការ៉េគុណនឹង5ការ៉េអញ្ចឹងលេខនេះការ៉េទាំងអស់យើងអាចយកគុណបញ្ចូលគ្នាបាន2គុណនឹង2 4គុណនឹង5 20អញ្ចឹងសរសេរទៅជា20ការ៉េអញ្ចឹង400នេះយើងអាចសរសេរទៅជា20ការ៉េតែម្ដងបានណាអញ្ចឹងចម្លើយគឺស្មើ20ប៉ុន្តែបងប្អូនអាចចងចាំអញ្ចឹងមួយទៀតនេះ4នេះគឺស្មើនឹងប៉ុន្មានគឺស្មើនឹង2ការ៉េអញ្ចឹង4ស្មើ2ការ៉េលេខ0នេះ2ទៀតអញ្ចឹងលេខ0នេះស្មើនឹង0អញ្ចឹង400នេះវាស្មើនឹង20ការ៉េបើសិនជា900 9នេះ3ការ៉េពេលលេខ0ពីរដងនេះអាចដាក់0បាន0ការ៉េ2500អញ្ចេះកន្លែងនេះ25នេះ5ការ៉េ
ពី0នេះថែម0មក50ការ៉េchứយើងអាចចាំបានណាឥឡូវនេះយើងបន្តមកដល់108បើយើងចែកនឹង2គឺយើងបាន5បាន4ចែកនឹង2ទៀត5ចែកនឹង2គឺយើងបាន2លេខបាន7 27ចែកនឹង2លេខបាននេះគឺយើងចែកនឹង3ម្ដងអញ្ចឹង27ចែកនឹង3គឺបាន9ចែកនឹង3ទៀតបាន3 3ចែកនឹង3ទៀតបាន1អញ្ចឹង108នេះយើងអាចសេទៅជា2ការ៉េគុណនឹង3ការ៉េដោយសារនេះយើងដាក់វាមាន2សល់1នេះយើងទុកមកព្រោះយើងត្រូវការបញ្ចេញពីការ៉េអញ្ចឹងកន្លែងនេះគឺយើងបាន2ការ៉េគុណនឹង3ការ៉េគុណនឹង3អញ្ចឹងអានេះបញ្ចេញមកក្រៅបានទាំងពីរchứយើងអាចគុណតែម្ដងបានអញ្ចឹងអានេះ2 3ដង6អញ្ចឹងយើងបាន6ឬ3ឥឡូវយើងចូលដល់112ចែកនឹង2បាន56ចែកនឹង2 56ចែកនឹង2គឺបាន28ចែកនឹង2បាន14ចែកនឹង2បាន7ចែកនឹង7បាន1អញ្ចឹង112នេះគឺអាចសរសេរទៅជា2ការ៉េគុណនឹង2ការ៉េគុណនឹង7អញ្ចឹង2ការ៉េនេះ2ការ៉េយ៉ាងនេះទៅជា4ការ៉េគុណនឹង7ជាងក្រោយនេះគឺស្មើនឹង4ការ៉េគុណឲ្យ7ចឹង4ចេញមកក្រៅបាន7ទុកកដែល121មួយទៀត121នេះចែកនឹង3ក៏អត់បានដែរចែកនឹង5ក៏អត់បានចែកនឹង7ក៏អត់បានដែរព្រោះបើយើងកាត់2ខ្ទង់7បើយើងចែកនឹង7បើយើងកាត់យក2ខ្ទង់បានម្ដង12ដល់7សល់5ចែកអត់បានទេអញ្ចឹង7អត់បានគឺយើងចែកនឹង11ណាចែក11ឥឡូវយើងយក121ទៅចែក11តើបានម្ដងសំណល់សល់1ធ្លាក់លេខ1បានម្ដងទៀតអញ្ចឹងមានថា121ចែក11ស្មើនឹង11ចែក11យើងអាចចែក11ទៀតបានម្ដងអញ្ចឹង121នេះគឺស្មើនឹង11ការ៉េអញ្ចឹងចេញមកបាន11